វិធីក្នុងការទាញរបាយការណ៍វិញចេញពីទូរស័ព្ទយើងចូលកន្លែងគណនីមកវាយលេខកូដយើង4ខ្ទង់ដែលយើងប្រើប្រាស់ហ្នឹងចឹងបន្តមកទៀតយើងចូលកន្លែងគណនីនេះដល់កន្លែងគណនីហ្នឹងយើងរើសយកគណនីមួយណាដែលយើងត្រូវការទាញយករបាយការណ៍ហ្នឹងសម្រាប់យើងយកប្រើប្រាស់ឬក៏យើងមើលទិន្នន័យរបស់យើងអញ្ចឹងយើងចុចកន្លែងចុច3បន្ទាប់មកយើងចុចយកសញ្ញាព្រួញចុចក្រោយនេះដាក់ទាញយករបាយការណ៍ហ្នឹងចុចហ្នឹងមកបន្ទាប់ពីចុចហ្នឹងហើយយើងលោតផ្ទាំងមួយទៀតគឺឲ្យរើសមួយខែចុងក្រោយ2ខែ3ខែឬក៏ផ្ទាល់ខ្លួនសម្រាប់កន្លែងផ្ទាល់ខ្លួនហ្នឹងយើងចង់ទាញលើសពី3ខែហ្នឹងអញ្ចឹងយើងចុចកន្លែងហ្នឹងទៅសេរីថ្ងៃខែទៅនឹងយើងទទួលបានអ្វីដែលយើងចង់បានជាទីឲ្យចុចមើលកន្លែងនេះអញ្ចឹងយើងរើសថ្ងៃកាលបរិច្ឆេទដែលយើងចង់បានណាតែបើអត់ទៅយើងទាញតាមជាក់ស្ដែងទៅហើយដើម្បីទាញយកបានយើងយក PDF មួយស្រួលមើលបន្ទាប់ពីចុច PDF ហ្នឹងហើយយើងអាចផ្ញើតាម Telegram ឬក៏ Messenger ផ្សេងៗណា